គាត់ដូរផ្ទះរួចមកអញយើងនៅទៅមិនគឺតែឯងចឹង ថ្ងៃថ្ងៃទី4ខែ10 2022ថ្ងៃនេះគឺខ្ញុំមកផ្ទះបងខ្ញុំដែលនេះរបស់ដែលខ្ញុំធ្លាប់ថតបង្ហាញបងប្អូននេះផាន់គាត់ផាន់គាត់សុទ្ធរបស់ល្អល្អណាមិនមែនលំលំទេតម្លៃរាប់ពាន់មួយមួយហើយអ្នកមិនជឿក៏មិនជឿក៏ហើយទៅនេះរបស់នេះធ្លាប់ថតឲ្យហើយនេះជាភ្លុកតម្រៃភ្លុកតម្រៃហើយនេះជានប់នេះគឺជាខ្នាយប្រភេទថ្មសំលៀងដែលដូសនឹងពូនចិត្តអស់ហើយនេះជាផាន់បងស្រីរបស់ខ្ញុំហើយនេះជានប់ អូយ ជានប់របស់គាត់គឺសុទ្ធតែរបស់ល្អៗហើយតម្លៃមិនមែនបើយើងតម្លៃគឺมันអាចកាត់ថ្លៃបានទេគឺរបស់អស់នេះហើយនេះជាខ្នាយឬក៏នេះរបស់ ហើយមិនចឹង នេះផាន់បរទេសបងប្អូនប្រភេទខ្នាយរបស់ផាន់បរទេសផាន់បរទេសធំហ៎ប៉ុនកដៃហ៎ប៉ុនកដៃហើយនេះវាជាប្រភេទភ្លុកតម្រៃដែលគេលងធ្វើជាកងដៃហ៎ដែលបងនៅខាងក្រៅគាត់លងគាត់លងធ្វើកងដៃហ៎ប្រភេទភ្លុកតម្រៃដែរធំតែគេលងធ្វើជាកងដៃ លំធ្វើជាកងដៃមនុស្សស្រីពាក់គាត់ផ្ញើមកពីខាងក្រៅរបស់អស់ហ្នឹងក៏ផ្ញើពីខាងក្រៅដើម្បីទុកឲ្យបងគាត់ថែរក្សាហើយមកដល់ផ្ទះគាត់គាត់ថតចែកជូនទស្សនាឲ្យបងប្អូនទស្សនាមើលអស់នេះមកក្របទៅដូចជាទៅណាទេបាត់មកក្របទៅតែសោះមកក្របទៅរបស់គាត់សុទ្ធតែរបស់ល្អល្អហើយរបស់នេះគឺតើការថតបង្ហាញទេ ថតបង្ហាញឲ្យបងប្អូនមើលទស្សនាទេគឺសុទ្ធតែរបស់ល្អល្អបងប្អូនជានប់ជានប់របស់សត្វរមាសនប់រមាសស្រុកខ្មែរយើងគ្មានទេរបស់មកពីយកមកពីក្រៅទេនប់រមាសនេះស្រុកខ្មែរយើងគ្មានទេហ្នឹងថតបងប្អូនទស្សនាមើលហើយនេះមើលកន្លែងគាត់ទៅហើយទៅគាត់រៀបចំណាជំនឿគាត់ខ្លាំងណាស់ចំខ្លាំងជាងខ្ញុំទៀតគាត់មើលស្រីទេមិនមែនប្រុសទេណាតែ នេះរបស់គាត់ទេទូថ្នាក់ទូថ្នាក់នេះប្រខាន់នេះមកមកកណោទៀត ទូណោះ ដាវដាវបុរាណគឺគាត់ជំនឿខ្លាំងមែនតើជំនឿខ្លាំងជាងខ្ញុំទៀតខ្ញុំជំនឿខ្លាំងមែនប៉ុន្តែខ្ញុំជឿទៅលើព្រះបរិត្តខ្ញុំតែងតែចម្រើនព្រះបរិត្តហើយជាពិសេសមាននេះមលូបោមលូដល់ទៅ3ទៀតខ្ញុំរត់បានណាខ្ញុំស៊ើបដល់រកប្រភេទក្បោហ្នឹងរត់បានតែគាត់រកបាន ហើយមើលលើទូទីច្រើនអង្គទៅទៅដល់អង្គធំធំអង្គធំធំសាងពីឡុងហិនឡុងហិនគឺគាត់ជំនឿគាត់ជំនឿជឿខ្លាំងហើយរបស់គាត់គាត់ជឿតែរបស់គាត់ល្អល្អណាស់របស់ទូអង្គដែលថែសារនៅទីនេះឲ្យតែអ្នកចូលមកផឹកស៊ីឡូឡាកាក្រិចគឺមិនបានទេពីមុនគេប្រកាន់បងខ្ញុំបងទី2ខ្ញុំក៏តែងតែហូបស្រាហូបអីចឹងណាគេតែងតែ នេះគាត់គេគេអត់ចូលចិត្តគាត់ទេទៅពេលយូររស់នៅជាមួយគ្នាទៅធ្វើម៉េចស្របទៅតាមហ្នឹងតែហ្នឹងហើយគេសូមអរគុណ មិន សូម ចាក់ ជម្រាបលា ទៅចាក់ទៅ